បាទសូមជំរាបសួរជាថ្មីម្ដងទៀតបាទខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទថ្ងៃនេះក៏ធ្វើការបង្កើតវីដេអូមួយផ្សេងទៀតណាតាក់ទងទៅនឹងជំងឺពិសេសមួយគឺជំងឺរីកកពេញប្រូស្តាតដែលយើងហៅថា enlarged prostate ណាបាទជំងឺរីកកពេញប្រូស្តាតជាជំងឺដែលកើតច្រើនណាជាពិសេសហ្នឹងគឺថាបរោះបាទបរោះកើតជំងឺកពេញប្រូស្តាតខ្លាំងណាស់ហើយសប្តាហ៍នេះគឺយើងឃើញថាមានច្រើនយកតែមែនតើបរោះចាប់ពីវ័យ40ឆ្នាំឡើងទៅណាគឺថារីកកពេញប្រូស្តាតគេមិនសូវមានផុតទេអ្នកខ្លះរីកខ្លាំងអ្នកខ្លះរីកតិចអីចឹងទៅទៅតាមរាងកាយយើងរៀងៗខ្លួនណាហើយជាពិសេសគឺដែលយើងសង្កេតឃើញមកថាការដោះស្រាយហ្នឹងក៏ហាក់បីដូចជាថាខ្លះបានធូរចឹងទៅហើយក៏ជំងឺហ្នឹងកើតតទៅទៀតហើយខ្លះក៏ទៅព្យាបាលក្រៅប្រទេសអីទៅក៏មានដែរកន្លងមកយើងជួបច្រើនតាក់ទងនឹងជំងឺរីកកពេញប្រូស្តាតណាអញ្ចឹងខ្ញុំបាទតំណាងក្រុមហ៊ុន EBC ចង់ឲ្យបងបងប្អូនប្អូនដែលកំពុងទស្សនាខ្សែវីដេអូនេះគឺថាឲ្យមានចំណេះដឹងតាក់ទងនឹងជំងឺរីកកពេញប្រូស្តាតនេះឯងណាថាតើវារីកយ៉ាងម៉េចណាហើយវាកើតយ៉ាងម៉េចហើយយើងត្រូវមានវិធីដោះស្រាយយ៉ាងណាឬក៏ស្វែងរកវិធានការការពារយ៉ាងដូចម្ដេចណាអញ្ចឹងបងបងប្អូនប្អូនអាចនឹងយល់ជាមួយខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន EBC ហើយក៏សូមជំរាបជូនថាបើសិនមានបំណងចង់យល់ដឹងតាក់ទងទៅនឹងរឿងរ៉ាវសុខភាពទាំងឡាយណាសូមចូលទៅក្នុង YouTube ណាហើយយើងវាយពាក្យ EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាពណាយើងនឹងឃើញហើយថាតើយើងមានខ្សែវីដេអូច្រើនដែលនឹងរៀបចំទុកណាសម្រាប់ឲ្យបងបងប្អូនចូលមើលតាក់ទងនឹងបញ្ហាសុខភាពហើយក្នុងករណីដែលមានបងប្អូនមានមិត្តភ័ក្តិឬក៏ខ្លួនឯងសាច់ញាតិសន្តានអីដែលមានជំងឺលោកឪពុកអ្នកម្ដាយចាស់ចាស់ណាគាត់មានជំងឺទាំងឡាយដែលដូចនឹងរៀបរាប់ពន្យល់បង្ហាញហ្នឹងអាចអញ្ជើញតាក់ទងមកកាន់ក្រុមហ៊ុន EBC បាទអញ្ចឹងឥឡូវនេះយើងចូលទៅដល់ជំងឺរីកកពេញប្រូស្តាតដែលយើងហៅថា enlarged prostate ណា enlarged prostate បាទជំងឺហ្នឹងវាយ៉ាងម៉េចណាខ្ញុំចង់ពន្យល់ជូនឲ្យបងបងប្អូនបានយល់ណាជំងឺនេះមានតែបរោះទេដែលកើតណាស្ត្រីអត់មានទេព្រោះស្ត្រីអត់មានកពេញប្រូស្តាទេណាមានតែបរោះណាហើយបរោះហ្នឹងគឺដូចបានពន្យល់អញ្ចឹងថាតែកើតឲ្យពិបាកណាបាទពិបាកវាអាស្រ័យទៅលើកម្រិតនៃបញ្ហាបើសិនណាកម្រិតនៃបញ្ហាវាខ្លាំងវាពិបាកអញ្ចឹងទៅជាពិសេសពាក់ព័ន្ធនឹងរឿងនោមនឹងតែម្ដងណាហើយអ្នកខ្លះក៏អាចនឹងយល់ច្រឡំទៅនឹងអាជំងឺផ្សេងផ្សេងដូចជាជំងឺតម្រង់នោមជំងឺអីចឹងទៅប៉ុន្តែតាមពិតមែនទេវាតាក់ទងរីកកពេញប្រូស្តាតណាអញ្ចឹងខ្ញុំចង់ឲ្យយល់ណាអ្វីទៅហៅថាកពេញប្រូស្តាតឥឡូវយើងមើលទាំងអស់គ្នានេះគឺជារូបភាពណាដែលចង្អុលបង្ហាញអំពីប្រព័ន្ធរាងកាយរបស់មនុស្សប្រុសដែលជាពិសេសគឺថានៅផ្នែកខាងប្រព័ន្ធបន្តពូជហ្នឹងណាយើងក៏លេខមើលនៅក្នុងរូបភាពនេះជាផ្លោកនោមណាជាផ្លោកនោមហើយអញ្ចឹងនៅក្រោមផ្លោកនោមនេះមានកពេញមួយនៅក្នុងរង្វង់ខ្មៅនេះដែលខ្ញុំដាក់ហ្នឹងគឺគេហៅថាកពេញប្រូស្តាតឃើញទេកពេញហ្នឹងនេះកពេញប្រូស្តាតហ្នឹងណាអញ្ចឹងកពេញប្រូស្តាតហ្នឹងជាកពេញមួយនៅជាប់នឹងផ្លោកនោមនៅក្រោមផ្លោកនោមតែម្ដងណាហើយ
ចេញពីផ្លោកនោមនេះមកវាមានរុនពង្ហូរទឹកនោមហ្នឹងឆ្លងកាត់កពីញប្រូស្តាតហ្នឹងចេញមកក្រៅនេះគេនេះចេញមកក្រៅនេះដែលយើងនោមរាល់ថ្ងៃហ្នឹងវាចេញតាមផ្លូវហ្នឹងអញ្ចឹងវាឆ្លងកាត់ណាឆ្លងកាត់កពីញប្រូស្តាតហ្នឹងណាឃើញទេអញ្ចឹងអានេះអាទូចនេះនេះគេហៅថាកពីញប្រូស្តាតឃើញទេកពីញប្រូស្តាតនេះវាអញ្ចឹងវាមានមុខងាររបស់វាម្នាក់គឺបរោះដូចគ្នាអញ្ចឹងគឺកពីញប្រូស្តាតហ្នឹងវាមានមុខងារក្នុងការគេហៅថាជួយផ្ដល់ទឹករំអិលនៅបច្ចេកញទឹករំអិលនៅពេលដែលមនុស្សប្រុសហ្នឹងគឺថាមានអារម្មណ៍ក្នុងកំឡុងពេលរួមភេទហ្នឹងចាប់ផ្ដើមបច្ចេកញទឹករំអិលអញ្ចឹងអាកពីញហ្នឹងគឺជាអ្នកទទួលខុសត្រូវផ្នែកខាងបច្ចេកញទឹករំអិលឃើញទេហើយទឹករំអិលហ្នឹងគឺបច្ចេកញមកណាបើសិនវាអត់មានទឹករំអិលទេអាទឹកកាមរបស់មនុស្សប្រុសហ្នឹងគឺថាវាមិនអាចនឹងបាញ់ចេញមកក្រៅបានទេណាពពុះវាស្អិតអញ្ចឹងវាមានអាទឹករំអិលដែលបញ្ចេញទៅដោយណាបញ្ចេញទៅដោយកពីញប្រូស្តាតជាអ្នកនាំផ្លូវណាអានេះតួនាទីរបស់កពីញប្រូស្តាតហ្នឹងគឺអញ្ចឹងណាហើយវាមានតួនាទីរក្សាគេហៅមេជីវិតនៅក្នុងទឹកកាមរបស់បារោះនឹងទៀតផងណាអញ្ចឹងបើសិនជាយើងវាអត់មានកពីញនេះទេទឹកកាមវាអត់អាចបាញ់បញ្ចេញមកទេណាហើយវាមានរុនមួយទៀតបាទវាមានរុនមួយទៀតនេះតយោណាជាតយោមួយទៀតដែលចេញពីគេហៅថាពងស្វះណាចេញពីខ្សែនឹងតយោពងស្វះមកជាប់នឹងកពីញប្រូស្តាតនឹងដែរអញ្ចឹងក្នុងកពីញប្រូស្តាតនេះវាមានរុនពង្ហូរទឹកនោមនឹងមកប្រសពជាមួយនឹងណារុនពង្ហូរទឹកកាមពោះទឹកកាមផលិតនៅក្នុងពងស្វះនេះឯងណាផលិតនៅក្នុងពងស្វះនេះអញ្ចឹងពេលដែលផលិតហើយគឺថាវាត្រូវហូរមកតាមបាទតយោមួយឆ្លងកាត់កពីញប្រូស្តាតប្រសពជាមួយនឹងរុនពង្ហូរទឹកនោមហ្នឹងគឺត្រូវចេញមកក្រៅនេះឯងណាណាអញ្ចឹងយើងបានកពីញប្រូស្តាតនេះដែលជាអ្នកដំណើរការក្នុងការជួយទឹកកាមដើម្បីឲ្យទឹកកាមហ្នឹងបាញ់ចេញមកក្រៅបានណាអញ្ចឹងតួនាទីរបស់កពីញប្រូស្តាតហ្នឹងគឺអញ្ចឹងណាបងបងប្អូនប្អូនទាំងអស់ហ្នឹងគឺស្វែងយល់ពីជំងឺហ្នឹងឲ្យបានច្បាស់ហើយសួរថាឥឡូវយើងមើលទៀតសិនហើយចាំបញ្យល់យើងក៏លេចមើលគ្នាណានេះជារូបភាពមួយទៀតដែលចង់បង្ហាញឲ្យបងបងប្អូនប្អូនហ្នឹងបានយល់អំពីកពីញប្រូស្តាតណារូបភាពមួយចំហៀងនេះគេបញ្យល់យើងអានេះផ្លោកនោមណានេះផ្លោកនោមណាអានេះទ្វារធំណាទ្វារធំអញ្ចឹងកពីញប្រូស្តាតនេះអាកពីញនេះអាហ្នឹងប្រៀបដូចជារូបភាពដែលគេពុះមួយចំហៀងទៅវាឃើញអញ្ចឹងអញ្ចឹងរុនពង្ហូរទឹកនោមហ្នឹងចេញមកក្រៅហើយវាមានរុនមួយទៀតនេះឆ្លងកាត់កពីញប្រូស្តាតដូចនេះកាត់កពីញប្រូស្តាតមកប្រសពជាមួយរុនហ្នឹងណាអាយអារុនដែលប្រសពនេះវាឡើងមកនេះវាបញ្ចេញពីអា testicle នេះពងស្វះនេះណាអញ្ចឹងកពីញនេះជាទូទៅមនុស្សប្រុសយើងវារីកអាហ្នឹងជាទូទៅរីកតែម្ដងបាទនៅអាយុចាប់ពី35 40ឡើងទៅហ្នឹងគឺថារីកហើយណាកិច្ចគ្មានផុតទេអាហ្នឹងគឺគ្រប់តែគ្នានឹងឯងវាគ្រាន់តែថាការរីកនឹងវាមានកម្រិតណានេះវាអាស្រ័យកម្រិតរីកនឹងវាធ្ងន់ឬក៏ស្រាលអានេះវាអាស្រ័យរាងកាយយើងប៉ុន្តែជំងឺនេះគេអត់ផុតទេណាវាមានភាគរយតិចដែលគេផុត100អ្នកណាបរោះនឹងគឺថាវាមានចូលសឹងតែ 90% ទេដែលត្រូវរីកណាអញ្ចឹងមានតែ 10% ទេដែលអត់រីកណាហើយយ៉ាងណាក៏ដោយក៏វាមានកម្រិតរីកមួយដែលវាតិចតួចដែរវាមិនមែនថារីកខ្លាំងណាប៉ុន្តែការរីកហ្នឹងគឺថាគ្មានគេចប៉ុតទេម្នាក់នឹងឯងណាអញ្ចឹងបងៗប្អូនៗទាំងអស់ហ្នឹងគឺស្វែងយល់ជាមួយខ្ញុំបាទជំងឺហ្នឹង
បាទឥឡូវយើងមើលតារីកនឹងរីករបៀបម៉េចបាទនេះយើងមើលរូបភាពរីកណាយើងក៏លេខមើលនេះក៏ពេញប្រូស្តាតដោយបានបញ្យលមិនអញ្ចឹងនេះក៏ពេញប្រូស្តាតឥឡូវយើងមើលខាងក្រៅវិញអានេះផ្លោកនោមណាផ្លោកនោមអញ្ចឹងអានេះក៏ពេញប្រូស្តាតដែលគេគូមកបញ្ជាក់ថាវាអត់រីកហើយអានេះក៏ពេញប្រូស្តាតដែលវារីកឃើញណាណារីកអញ្ចឹងកាលណារីកទៅវាបាត់រន្ធហ្នឹងវាបាត់រន្ធហ្នឹងឃើញណាផ្លោកនោមនេះនៅពេលដែលទឹកនោមវាហូរពីលើមកណាទឹកនោមវាហូរមកតាមតយោគេហៅថាតយោបង្ហូរទឹកនោមពីលើមកអញ្ចឹងចូលមកផ្លោកនោមកាលណាពេញផ្លោកនោមណាសាច់ដុំផ្លោកនោមវាកត្រាក់ច្បាច់នៅច្បាច់ដូចយើងសក់អញ្ចឹងច្បាច់កត្រាក់ណាអញ្ចឹងអារុននេះវាបង្ហើបមកគឺថានោមអស់តែម្ដងមកផ្លោកនោមយើងនោមអស់ណាចំណែករីកពេញប្រូស្តាតហ្នឹងគឺវាដូចតែគ្នាទេនៅក្នុងហ្នឹងដូចគ្នាប៉ុន្តែសាច់ដុំផ្លោកនោមមួយកំឡុងច្បាច់ហ្នឹងគឺថាវាច្បាច់មកអានេះរីកដែរប៉ុន្តែរីកអត់អស់ឃើញទេហើបណាបើរុនបង្ហូរទឹកនោមបើអត់អស់ណាអញ្ចឹងកាលណាបើអត់អស់យើងនោមអត់បានអស់ទេគឺមានន័យថានោមបាន 50% អីចឹងទៅណាឬក៏ 30% 40% អាស្រ័យទៅលើទំហំនៃការរីកអញ្ចឹងកាលណាយើងនោមបានអត់អស់ទឹកនោមមាននៅផ្លោកនោមហ្នឹងច្រើនណាទឹកនោមនៅផ្លោកនោមហ្នឹងអញ្ចឹងយើងចេះតែហូបទឹកទៅអញ្ចឹងអាទឹកដែលរាងកាយមិនត្រូវការវាច្រោះមកគឺថាទៅធ្លាក់មកទៀតអញ្ចឹងកាលណាយើងនោមអត់អស់អាទឹកនោមហ្នឹងវាធ្លាក់មកវាឆាប់ពេញផ្លោកនោមហ្នឹងអញ្ចឹងយើងឆាប់នោមណាឃើញតិចនោមតិចនោមឃើញណាអាហ្នឹងចំណុចដែលបង្ហាញអំពីការរីកពេញប្រូស្តាតហ្នឹងបានន័យថានោមញឹកអាហ្នឹងទី1ចំណុចទី2នោមញឹកហើយទឹកនោមហ្នឹងបាញ់អត់ឆ្ងាយទេណាបាញ់អត់បានឆ្ងាយណាមូលហេតុបាញ់អត់ឆ្ងាយដោយសារវាធ្បៀតអាហ្នឹងអញ្ចឹងយើងអត់មានកម្លាំងបាញ់ឆ្ងាយដូចនេះគេនេះធំទេគេចំហធំទេឃើញណាបាទចំណុចមួយទៀតនោះគឺច្រើនតែនោមអត់អស់បាទពេលដែលយើងនោមមកវានៅជាប់អាកតុយនឹងទៀតស្រក់មកបន្តក្រោយទៀតក៏មានអាហ្នឹងជាសញ្ញារីកពីព្រោះទឹកនោមវានៅជាប់អាកតុយនៃចុងកពេញប្រូស្តាតហ្នឹងអញ្ចឹងវាត្រូវនោមមកទៀតឃើញណាចំណុចទី3នោមនឹងតឹងណានោមនឹងតឹងដោយសារអីដោយសារវិគៀបទឹកនោមហើយអាចអាលៀកណាអាចអាលៀកអាហ្នឹងទៀតណាបើសិនក្នុងករណីវាយូរណាវាខ្លាំងទៅអាចរលាកណាអញ្ចឹងអានេះជាមូលហេតុដែលខ្ញុំចង់បញ្ជាក់ជូនថារឿងរីកពេញប្រូស្តាតហ្នឹងគឺវាបែបហ្នឹងយើងសង្កល់មើលអ្នកសង្កល់មើលខ្លួនយើងថាតើវាមានករណីចឹងទេបើសិនមានករណីចឹងអានឹងប្រឈមការរីកពេញប្រូស្តាតហើយណាហើយបើចង់ដឹងថារីកប៉ុណ្ណាអីប៉ុណ្ណាអាចអញ្ជើញមកពិនិត្យមកពិគ្រោះយោបល់ចេញបាទជាមួយខ្ញុំបាទតំណាងក្រុមហ៊ុន EBC ណាអញ្ចឹងប្រិមិត្តយល់ហើយណាអ្នករូបរាងរីកអញ្ចឹងឃើញទេរីកមានខ្លាំងខ្សោយអញ្ចឹងទៅតាមរាងកាយរបស់យើងម្នាក់ម្នាក់វាអត់ដូចគ្នាទេព្រោះម្នាក់វាមានគេហៅថាស្ថានភាពនៃបញ្ហាសុខភាពខុសគ្នាប៉ិនបើយើងរីកតិចតិចអញ្ចឹងទៅហើយយើងអត់បានដោះស្រាយអានឹងអាចរីកខ្លាំងបាទអាចរីកកាន់តែខ្លាំងទៅកាន់តែខ្លាំងទៅអានឹងវាអញ្ចឹងឯងជំងឺកាលណាយើងអត់បានដោះស្រាយវាទៅអញ្ចឹងហើយហើយបើកាលណារីកខ្លាំងយកមែនតើយើងព្យាបាលអត់ជាទេអានឹងមានតែវិធីមួយគឺវះកាត់ណាអានឹងរីកដល់ចិត្តដែរនោមលេងចេញតែកាលណារីកចិត្តទៅនោមលេងចេញហ្នឹងឃើញទេនោមមកទឹកអានេះវាអត់ហើបណាវាអត់ហើបទៅអញ្ចឹងទឹកនោមវាចាល់ទៅលើចប់បាទទឹកនោមវាជាធ្លាក់មកប៉ុន្តែធ្លាក់មកវាអត់បើកហូរអស់មកអញ្ចឹងវាចាល់ឡើងលើវិញចប់បណ្ដោយណាទឹកនោមវាឡើងទៅតម្រង់នោមវិញហ្នឹងណាអានេះចាំបញ្យល់អញ្ចឹងវិធីសង្គ្រោះបន្ទាន់វាមានតែវិធីមួយគត់នៅសម័យបច្ចុប្បន្នយើងនេះគឺបច្ចេកវិទ្យាពេទ្យទំនើបនេះគេលូបណាគេមានឧបករណ៍គេលូបតាមបង្ហូរទឹកនោមទៅជ្រាបអាហ្នឹងជ្រាបសាច់
ណាច្របសាច់ដើម្បីឲ្យសាច់ហ្នឹងវាហើបធំណាដើម្បីសាច់ហ្នឹងវាហើបធំកាលណាហើបធំទៅណាអញ្ចឹងអឺពេលដែលផ្លោកនោមវាធ្វើការច្របាច់ទៅវារីកបានណាដើម្បីឲ្យទឹកនោមវាហូរមកណាហើយអាហ្នឹងគឺវាអស់លុយច្រើនណាហ្នឹងកាលណាចូលដល់កម្រិតហ្នឹងវាត្រូវព្យាបាលអស់លុយច្រើនណាណាអញ្ចឹងបើក្នុងករណីមើលទៅយើងមានស្ថានភាពរីកលមមលមមឯងបដោះស្រាយចេញណាដើម្បីកុំឲ្យវារីកតទៅទៀតប៉ុន្តែសង្កេតកន្លងមកហ្នឹងមានអ្នកខ្លះតគាត់ទៅព្យាបាលនៅក្រៅប្រទេសណាទៅជ្រាបមកវះកាត់ជ្រាបជ្រាបអាកពេញប្រូស្តាតនៅក្រៅប្រទេសឯទីបំផុតបាន6 7ខែមួយឆ្នាំឯងរីកទៀត2 3ឆ្នាំរីកទៀតហ្នឹងក៏មានដែរយើងសង្កេតឃើញណាបាទអញ្ចឹងយើងគួរតែត្រូវធ្វើយ៉ាងម៉េចដោះស្រាយរបៀបម៉េចណាអានេះខ្ញុំបាទនឹងធ្វើការពន្យល់តាមក្រោយបាទអញ្ចឹងឥឡូវយើងក៏លេចមើលបន្តទៀតនេះខ្ញុំចង់ឲ្យមើលអំពីការដែលយើងប្រឈមមុខបើសិនយើងមានជំងឺរីកកពេញប្រូស្តាតនេះយូរណាយូរពេកហើយយើងក៏មិនបានទៅដោះស្រាយដោយសារយើងខ្វះការយល់ដឹងអញ្ចឹងយើងអាចប្រឈមនឹងអីយើងមើលកាលណាវារីកខ្លាំងយូរយូរទៅវារលាកនេះរលាកកន្លែងហ្នឹងមូលហេតុអីបានរលាកពីព្រោះយើងគៀបជាប់នៅកបោកកណាព្រោះអាសាច់ហ្នឹងវាគៀបជាប់ចូលគ្នាអញ្ចឹងវាគៀបនៅក្នុងទឹកនោមយើងវាមានកបោមានកកមានពពួកជាតិពុលទាំងឡាយដែលរាងកាយរបស់យើងវាអត់ត្រូវការតាំងពីជាតិបរតជាតិអាសនិកជាតិស្អីស្អីអស់ហ្នឹងណាសូម្បីតែអាស៊ីតអេរិកក៏អញ្ចឹងណានៅមាននៅក្នុងនោះអស់អញ្ចឹងពេលដែលវាគៀបជាប់ចន្លោះហ្នឹងវាចាប់ដើមរលាកឃើញទេរូបភាពនេះរូបភាពអត់រលាកអានេះរូបភាពរលាកឃើញទេដែលគេគូមកបញ្ជាក់ឲ្យយើងយល់អញ្ចឹងណាមិនចឹងកាលណារលាកទៅនេះឥឡូវមើលរូបភាពពិតនេះសេះរលាកគេនេះរូបភាពរហូតដល់ឈាមបាទអ្នកខ្លះនោមឈាមណានោមឈាមហ្នឹងរីកពេញប្រូស្តាតហ្នឹងចំណាំនោមមកឈាមបដោយវាឈាមរឹមក្រហមក្រហមតាមទឹកនោមហ្នឹងណាអាហ្នឹងមកវារីកហើយរលាកទៀតណាដូចមានភៀវម្នាក់ចាស់មិនបានមកទេកូនគាត់មកហ្នឹងនោមឈាមចឹងណាប្រើមើលមួយឈុតកន្លះឥឡូវជាបាត់ហើយណាប្រើផលិតផលហ្នឹងជាឲ្យទេមកពីមុនហ្នឹងគាត់ដូចគាត់ថាហូបអីតោះទេវាណូមមកឈាមតិចទៀតទៅមកនិយាយថាឲ្យផ្អាករបស់ពីព្រោះពេលខ្លះចំណីអាហារហ្នឹងក៏ជាបញ្ហាដែរណាចំណីអាហារណាមួយចំនួននោះក្តៅក្តៅវាអាចធ្វើលាកថែមអញ្ចឹងណាអញ្ចឹងអឺណែវាក្រហមអញ្ចឹងគេមានឈាមអញ្ចឹងអាហ្នឹងគេឆ្លោះមើលណាឧបករណ៍គេឆ្លោះមើលកន្លែងអាលាកហ្នឹងគេវាទៅអញ្ចឹងអញ្ចឹងយើងមើលកុំឲ្យលាកដល់កម្រិតហ្នឹងបើសិនលាកអញ្ចឹងក៏ហាយយោពិបាកព្រមណាបាទដល់ចាក់ឆ្នាំបាត់ការឈឺចាប់ឯជាដើមឡាក់ណាហើយមិនងាយជាទេអាហ្នឹងបើសិនកាលណាលាកខ្លាំងអញ្ចឹងណាអញ្ចឹងយើងមកដោះស្រាយចេញណាហើយយើងមើលទៀតអវ័យដែលសំខាន់ដែលយើងត្រូវប្រឈមហ្នឹងគឺមានជាតិកបោអាហ្នឹងសំខាន់ណាស់គេថាកាល់គេហៅថា prostatic calcification ណាកម្រិតកាល់ស្យូមជាប់កពេញប្រូស្តាតណាកាល់ស្យូមកបោណាណាកាល់ស្យូមកកកបោឃើញទេអានេះការឆ្លោះហ្នឹងអានេះរលាកតិចរូបភាពរលាកតិចអានេះកបោជាប់ឃើញទេស្នឹមហ្មងអានេះក្នុងកពេញប្រូស្តាតយើងឡើងគួរឲ្យខ្លាចណាឡើងគួរឲ្យខ្លាចអាហ្នឹងតាក់ទងនឹងទឹកដែលយើងហូបចុកទឹកហ្នឹងសំខាន់ណាស់ណាអញ្ចឹងកាលណាទឹកមានកកមានកបោហ្នឹងវាមកជាប់កន្លែងដែលកពេញប្រូស្តាតវាត្បៀតហ្នឹងដែលវារីកហ្នឹងណាហើយនេះអត់បានទេទុកយូរលាកកាន់តែខ្លាំងណាយើងមើលស្នឹមអានឹងចេះយើងចង់ពន្យល់ថាមើលភ្នែកទៅទេមិនឃើញទេណាតោះឲ្យគេពង្រីកចេញមកឲ្យរាប់លានពង្រីកបានមើលឃើញអាស្នឹមហ្នឹងណាមើលឃើញអាស្នឹមហ្នឹង
នេះខ្ញុំចង់ពន្យល់អញ្ចឹងណាអញ្ចឹងវាឡើងគួរឲ្យខ្លាចទេណាហើយអានឹងហើយពិបាកនោមវាបិទរុននោមណាហើយវាប្រឈមនឹងការរលាកបើសិនអាផ្ទាំងនឹងវាបើកមករលាកឈាមបណ្ដោយណាអញ្ចឹងហើយនេះជាជំងឺកពីងប្រូស្តាតដែលខ្ញុំចង់ពន្យល់ជូនបងប្អូនណាគ្រប់មនុស្សប្រុសទាំងអស់គឺប្រឈមនឹងការកើតជំងឺហ្នឹងណាហើយសួរថាចុះបើកើតហើយតើត្រូវធ្វើយ៉ាងម៉េចប្រសិនបើយើងដឹងពីរោគសញ្ញារបស់វាលមមយើងចំណាំមើលទី1នោមបាញ់អត់ឆ្ងាយទី2នោមញឹកណាទី3នោមហិចមានស្រកតាមក្រោយណាទី4នោមតឹងណានោមតឹងពេលខ្លះស្រួលអញ្ចឹងពេលខ្លះតឹងអញ្ចឹងមកណាហើយបើសិនមានការផ្សានៅកន្លែងក្រោមផ្លោកនោមហ្នឹងណាអានឹងគឺថាវាជាសញ្ញាហើយសញ្ញានៃការរលាកហើយណាហើយបើចង់ដឹងថាតើវារីកឬក៏មិនរីកអាចអញ្ជើញមកបណ្ឌិតណាជាមួយខ្ញុំបាទផ្នែកខាងកពីងប្រូស្តាតហ្នឹងបាទអញ្ចឹងឥឡូវយើងចូលទៅដល់ថាតើត្រូវដំណោះស្រាយរបៀបម៉េចដើម្បីឲ្យជំងឺនេះវាថមថយទៅវិញឲ្យវាជាឬក៏ថាតើត្រូវការពារយ៉ាងណាសំខាន់គឺយើងយល់ហើយយើងអាចការពារកុំឲ្យកើតតែបើកើតហើយយើងដោះស្រាយប៉ុន្តែដោះស្រាយនឹងចេះដែរប្រសិនបើក្នុងករណីកម្រិតរីកនោះវាខ្លាំងអានឹងអត់បានទេតើទៅសង្គ្រោះបន្ទាន់នេះក្នុងករណីនេះដល់រីកខ្លាំងអញ្ចឹងគឺតើលវះកាត់អញ្ចឹងហើយបន្តរួចណាតើច្រាប់អញ្ចឹងហើយព្រោះវានោមដល់សង្គ្រោះបន្ទាន់ចុកនោមអត់ចេញទៅពេទ្យព្យាបាលដោយវះដោយកាត់នេះដោយច្រាប់អញ្ចឹងហើយមានស្រួលណាវាឈឺចាប់វាពិបាកអញ្ចឹងហើយបានចង់ពន្យល់ជូនបងប្អូនហ្នឹងឲ្យបានជួតជ្រាបតកតងនឹងជំងឺហ្នឹងឥឡូវយើងមើលវិធានការការពារវិធានការដោះស្រាយវិធានការដោះស្រាយអ្វីដែលសំខាន់បំផុតគឺយើងប្រើប្រាស់ផលិតផលដូចជាស្ពីរូលីណាម៉ាកានេះមួយស្ពីរូលីណាម៉ាកាបំណងរបស់យើងប្រើគឺដើម្បីឲ្យកោសិកាហ្នឹងវាថមថយមកវិញពីព្រោះមូលហេតុនៃការរីកហ្នឹងវាជាមូលហេតុធម្មជាតិណាកោសិកាហ្នឹងវា multiply អាកោសិកាហ្នឹងវាលូតណានេះអាកោសិកាហ្នឹងវាលូតនេះនេះមើលរូបនេះមើលទៀតនេះកោសិកាវាលូតលាស់មិនទៅជាសាច់ដុះទេវាអត់តាន់ទៅជាសាច់ដុះទេវាគ្រាន់តែថា multiply កោសិកានឹងវាគេហៅថាលូតលាស់លឿនណាប៉ុន្តែអាមួយលូតលាស់ខុសប្រក្រតីហ្មងអានឹងទៅជាសាច់ដុះហើយបើសាច់ដុះរឿងផ្សេងទៀតអាចមានជំងឺមហារីកកពីងប្រូស្តាតក៏មានដែរមិនអត់ទេណាប៉ុន្តែខ្ញុំអត់និយាយពីរឿងមហារីកកពីងប្រូស្តាតទេខ្ញុំនិយាយពីរឿងជំងឺកពីងប្រូស្តាតធម្មតាណាប៉ុន្តែបើមហារីកវាដុះសាច់ទៅនេះវាអាចដុះសាច់ណាវាអាចដុះសាច់ចំកន្លែងពងហូរនោមហ្នឹងក៏អាចថាបានដែរវាអាស្រ័យទៅលើកោសិកាលូតលាស់ខុសប្រក្រតីទៅណាណាប៉ុន្តែយើងនិយាយជំងឺនេះជំងឺធម្មតាជាទូទៅគ្រប់គ្នាដែលប្រឈមនឹងការកើតអញ្ចឹងសំខាន់យើងប្រើប្រាស់ផលិតផលដូចបានលើកឡើងអញ្ចឹងគឺ Spirulina Maca ដើម្បីអីដើម្បីធ្វើយ៉ាងណាឲ្យកោសិកាហ្នឹងវាកុំឲ្យលូតតទៀតញ៉ាំទី1ទី2យើងប្រើប្រាស់ទឹក Chlorophyllទឹក chlorophyll ការប្រើប្រាស់គឺក្នុងបំណងដើម្បីលាងចេញអាកាបោមិញនេះកុំឲ្យទុកអាកាបោអស់ហ្នឹងយើងអត់ទុកបានទេណែត្រូវលាងចេញណែបើអត់លាងចេញទេវានឹងកោទុកកាន់តែច្រើនហើយវានឹងប្រឈមនឹងការកោបន្តទៀតពីព្រោះនៅក្នុងឈាមអាហ្នឹងសិតតែវាចេញមកពីឈាមតាណែបង្ហូរតាមតម្រងនោមមកតម្រងនោមចម្រោះមកវាត្រូវចេញចោលទាំងអស់ប៉ុណ្ណឹងរយូរខែឆ្នាំណែរាប់ខែរាប់ឆ្នាំទៅវាកោឲ្យកន្លែងកពីងប្រូស្តាតវាចឹងអៀតនោះវារីកវាចឹងអៀតដែរណាអញ្ចឹងវាអាស្រ័យទៅលើការចង្អៀតនឹងប៉ុណ្ណាវាអាស្រ័យលើការរីកប៉ុណ្ណាវាមានមួយខ្វែង2ខ្វែង3ខ្វែងអីចឹងណាណាតាមហ្នឹង
ហើយដល់ពេលអញ្ចឹងពពួកកកកបោហ្នឹងមកទុំជាប់កន្លែងហ្នឹងមកជាប់កន្លែងហ្នឹងអាទឹកនោមវាជាហូរមកប៉ុន្តែអាកបោវាជាប់ហ្នឹងឃើញទេអាកាល់ស្យូមកបោណាណែជាប់ហ្នឹងដល់ពេលជាប់ហ្នឹងទៅវាយូរយូរវាដុះស្នឹមណាហើយវាបង្កការរលាកហ្នឹងងាយស្រួលបំផុតអញ្ចឹងយើងប្រើទឹកក្លោរ៉ូហ្វីលនេះគឺបំណងដើម្បីលាងអាកន្លែងកបោហ្នឹងចេញអត់ឲ្យទុកទេព្រោះកបោហ្នឹងគួរថ្នាក់បាទហើយតម្ងន់កកបានធំអញ្ចឹងវាយូរមិនមែនតែមួយថ្ងៃពីរថ្ងៃវាកកកើតទេកកអប់ឆ្នាំហើយណាប៉ុន្តែយើងវាមិនចាប់អារម្មណ៍យើងវាមិនដឹងអាហ្នឹងយើងប្រើទឹកក្លោរ៉ូហ្វីលហ្នឹងហើយការពារកុំឲ្យកកបន្ថែមទៀតកបោហ្នឹងចំណុចទី2យើងប្រើវិតទី3ប្រើវីតាមីន C វីតាមីន C នេះប្រើក្នុងបំណងប្រឆាំងនឹងការរលាកបាទយើងប្រើវាប្រឆាំងនឹងការរលាកពីព្រោះនៅពេលដែលយើងរីកអញ្ចឹងវាប្រឈមរលាកហើយកម្រិតរលាករបស់វាគឺតិចឬច្រើនប៉ុណ្ណាវាអាស្រ័យទៅលើរាងកាយរបស់យើងប៉ុន្តែរឿងកិច្ចផុតពីការរលាកគឺគ្មាននេះវាតែងតែរលាកវាអាចមកខ្វែងពីខ្វែង3ខ្វែងអញ្ចឹងទៅឃើញទេអញ្ចឹងការប្រើប្រាស់វីតាមីន C មិញហ្នឹងគឺបំណងណាដើម្បីប្រឆាំងនឹងអាការរលាកហ្នឹងឧបមាថាលើរលាកស្រាលអញ្ចឹងនេះប្រើទៅវាជាឯងហ្មងបាទប្រើវីតាមីន C សំបីអាទឹកក្លោរ៉ូហ្វីលហ្នឹងក៏ប្រឆាំងនឹងរលាកដែរអញ្ចឹងបានផលិតផល3មុខស្ពីរូលីណាម៉ាកាទឹកក្លោរ៉ូហ្វីលវីតាមីន C នេះគឺមហាពិសេសបំផុតសម្រាប់ជំងឺរីកពេញប្រូស្តាតយើងព្យាបាលជាច្រើនគ្នាហើយកន្លងមកណាព្យាបាលជាច្រើនគ្នាហើយណានោមស្រួលលែងឈាមបាត់ឈឺចុកចាប់បាទអញ្ចឹងខ្ញុំបាទធ្វើការពន្យល់តាក់ទងទៅនឹងជំងឺរីកពេញប្រូស្តាតនិងដំណោះស្រាយណាបើសិនយើងអត់ដោះស្រាយផ្លូវនេះទេអត់ងាយទេជំងឺនឹងអត់ងាយតែមកបាទកន្លងមកមានបាត់ប្រសោតរួចស្រេចហើយយើងលេបតែថ្នាំហ្នឹងគឺថាអត់ទៅរួចទេពីព្រោះវាត្រូវដោះស្រាយសម្អាតអាកបោនឹងចេញជាប្រចាំផងយើងត្រូវប្រឆាំងរលាកផងហើយយើងត្រូវធ្វើម៉េចឲ្យកោសិកាកពេញប្រូស្តាតហ្នឹងវាកុំលូតលាស់តទៅទៀតណាវាអាចប្រព្រឹត្តមកធម្មតាវិញម្ដងតិចណាអញ្ចឹងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាខ្សែវីដេអូនេះជឿជាក់ថាអាចយល់ណាហើយដោះស្រាយហើយសម្រាប់អ្នកអត់តាន់កើតឧទាហរណ៍ថាយើងមិនតាន់កើតមិនតាន់ទៅជារីករហូតដល់ថាសង្គ្រោះមិនតាន់ទេអាហ្នឹងគឺប្រើឲ្យហើយដាច់ខាតមកបាទប្រើឲ្យហើយកាលណាប្រើឲ្យហើយយើងគិតផុតអំពីការរីកហ្នឹងខ្លាំងយល់មែនទេហើយมันអាចទៅរលាកបានទេដូច្នេះវាជាការសន្សំថវិកាណាសម្រាប់ខ្លួនយើងឃើញទេហើយវាអត់ឈឺចាប់ហើយវាអត់ខាតពេលណែពេលវេលាដែលយើងត្រូវសម្រាក់ពីការងារដើម្បីមកព្យាបាលយើងអត់មានចាំបាច់សម្រាក់អីទេយកទៅប្រើផឹកជាបាត់ណែនោមស្រួលទឹកនោមថ្លាចេះណែមានកកមានកបោអីទឹកក្លោរ៉ូហ្វីលវីតាមីន C ហ្នឹងប៉កែបំផុតណាបាទអញ្ចឹងជំរាបជូនប៉ុណ្ណឹងហើយបងបងប្អូនទាំងអស់សូមអញ្ជើញតំណាក់តំណងណាហើយកុំភ្លេចឲ្យសោះបើចង់យល់ចង់ចេះចង់ដឹងណាអំពីរឿងរ៉ាវសុខភាពទាំងឡាយចូលទៅក្នុង YouTube វាយពាក្យថា EBC អក្សរអង់គ្លេសហ្នឹងហើយបន្តមកទៀតអក្សរខ្មែរពន្លឺសុខភាពបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ VFX footage